បស់ថ្នាក់កក្នុងនោះវាអាចថាយកទៅឲ្យក្តាស់ខ្ញុំរៀបមកក្រុមមួយដើម្បីឆ្លើយណាដើម្បីឆ្លើយក្នុងក្តាស់នេះថាតើមូលហេតុអីបានជាទៅកក់វានៅកក់ក្នុងនោះអញ្ចឹងយើងរកមូលហេតុឲ្យឃើញណាក្រុមមួយអូខេមកទេមកឲ្យទៅរកមូលហេតុឃើញមកហេតុអីបានជាកក់នេះកក់ណាយកពីពីអានកុំយោយតាមជាសោះជួយឲ្យលោកតាទៅក្នុងដោតនោះហើយមូលហេតុអីមូលបន្តទៅក្នុងបាយើងថាមកពីទៅជែកតាទៅជែកទៅទៅជែកកម្រណាមួយយ៉ាងណាដល់ហើយរីវ៉ាក់ថតមិនហានជួយអត់ត្រូវទៅជាគឺសំភារសំភារចាំឡើយមូលហេតុដែលនាំអោយគឺកោនោះគឺមកពីវាមានអង្សាសេពោះមូលហេតុដែលនាំអោយគឺកោនោះគឺមកពីគេដាក់អំបិលទឹកកោនៅជាមួយទឹកនោះមូលហេតុដែលនាំអោយទឹកនោះកោគឺយើងដាក់ក្នុងមកទូទឹកកោមូលហេតុដែលនាំអោយទឹកកោនោះគឺមកពីវាត្រជាក់ខ្លាំងមូលហេតុដែលនាំឲ្យគឺកកកកំឡុងបបពីព្រោះតែវាត្រជាក់ដល់កម្រិតដល់ដល់សុំវាត្រជាក់ខ្លាំងទូនងសាសេទឹកបណ្ដាលអុយទឹកនោះក៏នឹងដកពីគូលេដែលនាំអុយទឹកក៏នេះក៏នឹងដកព្រោះកម្រិតនោះវានឹងនៅក្នុងកម្រិតនេះទូនអង្គសាសេចូលទៅទៅបានជាទឹកក៏ក៏មកពីយើងដាក់ដល់ទឹកនៅក្នុងទូទឹកកោដោយដាក់ដកដោយដាក់ដល់កម្រិតដក0មកពីទឹកដល់កោយើងដាក់ទឹកកោនឹងអំបិលមូលហេតុដែលយើងឲ្យទឹកដាក់ទៅដល់កោគឺយើងយកទឹកក្នុងកោទៅបានទឹកកោដែលមានអំបិលហើយត្រជាក់ចាំតែមិន
ដាក់ទៅម៉ានដាក់ទៅម៉ានហើយដាក់អំបិលម៉ានមុនបោដាក់អំបិលជាស្លាបព្រាសិនដាក់ម៉ានស្លាបព្រាណាកាត់ហើយយកម៉ានទៀតដាក់ម៉ានទេដែរហើយចាំមើលទៅខាងណាអីប្រាប់តើទុកវាពេលម៉ាំហ្នឹងអត់អានេះវាបើទៅកាក់យើងមកទៅទៀតបើយើងបានសួរកាក់ហើយយើងក៏ដាក់មកកាត់អើកាអាកម្មទីហ្នឹងអាចនឹងអួនមកបានសំខាន់ទីតើទៅលើកម្មកាក់ដាក់ទៅលើច្រើនណាមកមកណាស់ឡាយមើលកណ្ដាលទីមកទីទូយកពេល2 3នាទីទៅមើលកោអត់បើមិនកោយើងធ្វើទៀតប្រខែមកទៀតមិនចាំឯងទៅលើកលាកលើកតលាកលើកកង្វើតលើកកង្វើតតាណាតិចបាត់ដែរមែនអូខេអញ្ចឹងដល់មកដល់មកអត់ត្រូវនេះឡើងបោះស្រ័យមុនណានេះបោះស្រ័យហេតុអីបានជាយើងដាក់បានទឹកវិកហើយយើងដាក់អីខ្លះបរិមាណប្រមាណអីប្រមាណបានដាក់ទឹកវិកគេមានមានបាត់ផ្សោតអីមានអីមិនកង់គេក៏មិនអីក៏កង់តាំងណាចាំយកអត់ងាយកោយណាអូដល់តែបាយសល់នោះនេះវាអត់ងាយបាយទៅនៅសល់បានតែតែទៅថាណាវាអ៊ីអែរ៉ាបាយទៅគេស្មើស្មើនេះចុះកោយវាជាច្រាំងបើកាលណាយើងដាក់ដល់នេះបាយវាទឹកចឹងវាកោយណាអូខេណោះមិនដែរនឹងបោះត្រាយតាមនឹងនិយាយណាអាកុំតាឡើយជួយកោនៅតារ៉េលទាំងអស់មែនអាកោការនៅវាមិនកោនេះសំបីតែគេដាក់សេរីនៅកកនេះយើងទៅដាក់ចាំតែគេកោនោះដាក់មកសេរីនេះលើកកោអំបិលមកយកខ្លួនមូលហេតុហេតុអីបានជាអត់កោដូចគេដាក់ឯខ្លាំងអត់កោដាក់អំបិលមែនដាក់ទាំងអស់មកថងនេះចាហើយទឹកកោហើយទឹកចាប់បានកោទេកោយកមិនបានអត់កោវាបានតែយើងខំបរិមាណណាមួយបានវាអត់កោព្រោះថាយើងដាក់ទឹកកោ2គីឡូទេអញ្ចឹងអំបិលវាស្មើនឹងកន្លះគីឡូណាអំបិលស្មើកន្លះគីឡូទឹកគេគេប្រើតែកន្លះកូនកែវនេះនេះប្រាប់នេះហ៎មកវាយើងដាក់ទឹកច្រើនពេកកាលណាយើងដាក់ទឹកច្រើនពេកហ្នឹងហើយដាក់ទឹកច្រើនពេកគឺវាលើសវាលើសទឹកហ្នឹងវាលើសអំបិលវាលើសទឹកកោអញ្ចឹងវាអត់អត់ធ្វើឲ្យកោឯងណាអញ្ចឹងក្រុមគេនោះក្រុមគេនោះគេដាក់ទឹកគេដាក់តែកន្លះកែវឯងធ្វើឲ្យ